ហ្នឹងដែលរបៀនងបាយយើងចូលពីការធ្វើទៀនហ្នឹងណាគណៈដែលយើងពោលមិញហ្នឹងញាតិញោមដែលពោលដែរនិយាយពាក្យទាំងអស់មិញហ្នឹងចិត្តជាកុសលគឺសារថ្នាក់ទៀនជាបព្វចេតនាកានដែរយើងចង់ធ្វើមកគណៈចេតនាកានឡើងពេលបានសុខពេលតែទោះជាផៃក៏អបរចេតនាក៏កើតឡើងសារទៀតដែលបានធ្វើធម្មទាននោះឯងតទៅទៀន3យ៉ាងដែលថ្ងៃមុនបានដឹកឡើងមកដល់ទាទាសទៀនសហយទៀនសាមិទៀនលោកាធិបតេយ្យទៀនចឹងមាន3ហ្នឹងហើយចូលទៅលំដាប់បន្តទៀតទៅក្នុងលោកាធិបតេយ្យហ្នឹងលោកាធិបតីមានន័យថាឲ្យដល់យកលោកជាធំពាក្យថាលោកយកលោកជាធំហ្នឹងគឺប្រົບយកអ្នកដតីក្នុងក្រៅខ្លួនដោយសារការខ្លាចជាដើមហ្នឹងព្រោះមេរៀនពីមុខហ្នឹងមានតទៅនឹងខ្លាចបុគ្គលឲ្យទានដោយការខ្លាចក៏ឲ្យទានបានដែរហើយខ្លាចណាដោយអ្នកខ្លាចក៏បានពេញចិត្តនៅក្នុងទានដែលខ្លួនបានធ្វើហ្នឹងទេប៉ុន្តែខ្លាចអ្នកតីឬគុណខ្លាចអ្នកតីថាជាងការចូលប៉ុនក៏ដូចគ្នាដែរជាងការខ្លួនឯងមានបាតុភិតតិចតួចក៏នឹងចូលមួយគេឧទាហរណ៍ថាទៅមួយគេអ្នកមានអ្នកមានជំទាវអីចឹងទៅឬក៏គេអ្នកមានអ្នកមានគេចូលសិត100 200ឯងនេះចង់ចូល10រៀលខ្មាស់គេទៅទៀតតាមពិតហ្នឹងចិត្តចង់ចូលតែ10រៀលទេព្រោះធនធានរបស់ខ្លួនឯងនេះតិចវាអត់មានដូចគេណែដល់មើលទៅឃើញគេសថារយរយឯងនេះដូចខ្មាស់គេមានចូលអញ្ចឹងក៏តាមចិត្តណាសទ្ធានិងលទ្ធភាពមានតែ50រៀលអញ្ចឹងថែម40រៀលទៀតគ្រប់50ឲ្យមើលឲ្យរីឆានតិចណាអញ្ចឹងក្នុងគណៈពេលហ្នឹងមិនមែនធ្វើដោយពាក្យសាមញ្ញថាធ្វើដោយបេះដូងខ្លួនឯងធ្វើដោយការពេញចិត្តរបស់ខ្លួនឯងព្រោះមើលឃើញអ្នកដទៃជាធំណាធ្វើចង់បង្ហាញថាឲ្យខ្លួនឯងហ្នឹងអ្នកធ្វើទានឆើនទៅតាមពិតលទ្ធភាពសមត្ថភាពសទ្ធារបស់ខ្លួនមានតែប៉ុណ្ណឹងអាហ្នឹងឲ្យព្រោះខ្លាចអ្នកដទៃតែទៀតគឺថាមកមួយគ្នាមកគេចូលប៉ុណ្ណាអញប៉ុណ្ណឹងខ្លាចអ្នកដទៃគឺតែទៀតគេថាក៏ចូលច្រើនទៅក៏ធ្វើទៅហ្នឹងចិត្តហ្នឹងចង់ធ្វើច្រើនចឹងប៉ុណ្ណឹងទេតាមពិតមែនបុគ្គលហ្នឹងមិនចង់ធ្វើហើយប៉ុន្តែធ្វើហ្នឹងប្រົບយកអ្នកដទៃប្រការផ្សេងផ្សេងខាងក្រៅជាធំហ្នឹងឲ្យតែចិត្តទៅរកអ្នកខាងក្រៅហើយធ្វើអាហ្នឹងហៅថាលោកាធិបតីទៀតមិនមែនជ្រះថ្លាពិតពិតចង់ខ្លាំងមែនតើខ្លួនឯងទេទី2អត្តាធិបតីទៀតគឺឲ្យរបស់យកខ្លួនជាធំអរបស់យកខ្លួនជាធំហ្នឹងគឺបើគិតថាអញជាអ្នកមានទ្រព្យអញជាអ្នកមានធនធានបើមិនបានបរិច្ចាគគឺជាការមិនគួរទេដូច្នេះអាត្មាអញគួរតែឲ្យព្រោះមិនអត់លុយទេមិនអត់ទ្រព្យទេមានអញ្ចឹងក៏គិតថាគួរតែឲ្យហ្នឹងឃើញអ្នកសំទានគួរតែឲ្យឃើញព្រះសង្ឃគួរទីជាខ្លាគួរតែធ្វើទានជាមួយតែពីព្រោះខ្លួនអញមានទ្រព្យហើយ
ព្រះអង្គសម្ដែងថាមានតិចគួរធ្វើតាមតិចមានច្រើនគួរធ្វើតាមច្រើនតែដែលមានហើយមិនធ្វើមិនគួរទេពាក្យរបស់ព្រះណាហ្នឹងអញ្ចឹងដល់យល់ឃើញថាវាសមគួរក្នុងការធ្វើដោយពេញចិត្តអត់មានសម្ពាធខាងក្រៅអត់មានអ្នកណាមកបង្ខំទេតែគាត់ថាខ្លួនឯងជាអ្នកមានទ្រព្យដែរអញ្ចឹងគួរតែធ្វើរឿងធ្វើទាននេះគឺជារឿងសមគួរសម្រាប់ខ្លួនឯងដើម្បីបានបន់មកខ្លួនឯងដើម្បីទីពឹងនៃខ្លួនឯងគិតពិចារណាថាគង់តែទ្រព្យហ្នឹងដោយព្រះអង្គសម្ដែងនេះទ្រព្យហ្នឹងបើមិនវិនិច្ឆ័យយើងក៏យើងអាចនឹងវិនិច្ឆ័យទ្រព្យនៃណាមួយអញ្ចឹងទៅគិតពិចារណាដល់រឿងខ្លួនឯងហ្នឹងសេចក្តីសុខខ្លួនឯងទីពឹងខ្លួនឯងអញ្ចឹងទៅមើលឃើញខ្លួនឯងជាធំទេបាទអញ្ចឹងកន្លែងហ្នឹងពិចារណាបែបហ្នឹងហើយក៏ទៅទៀតទៅទៅជាទីពឹងរបស់ខ្លួនតែម្យ៉ាងមិនអាចណាស់ទៅទីពឹងក្រៅពីសេចក្តីល្អខ្លួនឯងទេចឹងធ្វើនឹងដើម្បីខ្លួនទី3ធម្មាធិបតីទៀនគឺឲ្យរបស់យកធម៌ជាធំនឹងគឺតកតងជាមួយនឹងការបរិច្ចាគទានរបស់សប្បុរសទាំងឡាយដែលនិយមធ្វើមកជាពិសេសដូចជាអ្នកបំពេញបារមីទាំងឡាយមានព្រះបរមពុទ្ធសាសនាជាដើមដែលកំពុងបំពេញបារមីដើម្បីរួចផុតចាកទុក្ខនោះក៏មានការនឹកឃើញថាការបំពេញទាននេះប្រព្រឹត្តទៅដើម្បីជាបារមីនាំឲ្យរួចផុតចាកទុក្ខអញ្ចឹងហើយសាវកទាំងឡាយរបស់ព្រះពុទ្ធក៏ដូចគ្នាប្រាថ្នាដំណើរណាមួយណាជាកំពូលភិក្ខុលើភិក្ខុទាំងឡាយផ្នែកខាងបញ្ញាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងអីណាមួយហ្នឹងពេញចិត្តក្នុងដំណើរនោះក៏ប្រាថ្នាឲ្យនាំគ្នាធ្វើទានទៅហើយដែលតាំងចិត្តប្រាថ្នាឲ្យព្រះអង្គជាកឲ្យនាំគ្នាធ្វើទាន7ថ្ងៃជាប់គ្នាអញ្ចឹងទៅឬក៏ធ្វើពិសេសពិសេសក្រៃលែងអញ្ចឹងមកយើងពិចារណាទាំងអស់ហ្នឹងនៅឃើញពីនិយាមរបស់អ្នកដែលបានតំណែងហ្នឹងមិនមែនជារឿងតិចតួចលំលំអីអាចដើម្បីប្រាថ្នាតំណែងហ្នឹងបានទេឬក៏ព្រះពុទ្ធសាសនាទាំងឡាយគាត់ថាបើសិនជាយើងមិនបានលះធំដុំទេមិនបានធ្វើឲ្យដូចជាព្រះពុទ្ធសាសនាទាំងឡាយពីមុនមុនមកទេគឺយើងមិនអាចត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធបានទេពេលណែក៏គិតពីដំណើរពីនិយាមអ្នកមុនមុនដែលធ្វើល្អល្អមកហ្នឹងស្ដាប់ធម៌ទៅនឹងពីដំណើរហ្នឹងក៏ខំព្យាយាមសាងសេចក្តីល្អតាមនិយាមពីមុនមុនមកហ្នឹងនឹកឃើញយកធម៌ជាធំអញ្ចឹងគឺប្រកបយកលំអានដែលបានសិក្សាពីមុនមកហ្នឹងឈ្មោះថាការយកធម៌ជាធំហ្នឹងឯងអញ្ចឹងប៉ុណ្ណឹងឯងណាឈ្មោះថាយកធម៌ឬក៏បានស្ដាប់មេរៀនរបស់ព្រះអង្គមិនបានសិក្សាពីប្រវត្តិអ្នកពីមុនមកក៏ដោយប៉ុន្តែសិក្សាប្រកឃើញពីទោសនៃសេចក្តីកំណាញ់នឹងនាំឲ្យធ្លាក់នរកអីចឹងហ្នឹងទៅគាត់នៅឃើញពិចារណាសេចក្តីនៃធម៌នឹងដោយត្រឹមត្រូវគាត់ធ្វើទានតែនឹងដែលមានអ្នកណាបង្ខំយល់ធម៌ហ្នឹងក៏ធ្វើទានដោយការពេញចិត្តដោយបានស្ដាប់ធម៌ហ្នឹងតែនឹងប៉ុណ្ណឹងហើយបន្តទៅទៀតទៅចូលទានរបស់សប្បុរសថាសប្បុរិសទានរបស់អង្គសម្ដែងក្នុងអង្គត្រនិកាយបញ្ចកនិបាតសប្បុរិសទានមានន័យថាជាទានរបស់សប្បុរសពីសប្បុរសទាំងឡាយគឺដល់តែងតែធ្វើទានអង្គណាមានន័យពិខុទាំងឡាយសប្បុរិសទានហ្នឹងមាន5យ៉ាង
គឺអ្វីខ្លះទីមួយសទ្ធាយទានំតេតេហើយទានដោយសទ្ធាចឹងយើងសិក្សាអំពីគំរូរបស់សប្បុរសទាំងឡាយហ្នឹងទៅណាធ្វើទានដោយសទ្ធាមនេភិក្ខុទាំងឡាយបុគ្គលដែលបរិច្ចាគទានដោយសទ្ធាជ្រះថ្លាក្នុងអំពើដែលខ្លួនធ្វើនិងផលរបស់ការធ្វើនោះផលនៃទានប្រភេទនេះរមែងកើតនៅក្នុងភពតទៅជាអ្នកបំមួនមានទ្រព្យច្រើនព្រមព្រៀងដោយកាមគុណារម្មណ៍យ៉ាងបរិបូរណ៍ក្រៃលែងមានរូបរាងសន្តានល្អស្អាតគួរជាទីពេញប្រមើលមើលពណ៌សម្បុរល្អរបស់រាងកាយមានសភាពរុងរឿងនេះព្រះអង្គសម្ដែងពិពណ៌នាណាណាពិពណ៌នាអំពីរឿងការដែលធ្វើទានដោយសទ្ធាហ្នឹងមនុស្សគិតបែបម៉េចទៅឈ្មោះថាធ្វើទានដោយសទ្ធាហ្នឹងគឺបុគ្គលហ្នឹងមានសេចក្តីជ្រះថ្លាចំពោះអំពើដែលខ្លួនធ្វើជឿទៅលើកម្មនិងផលរបស់កម្មហ្នឹងហៅថាសទ្ធាហ្នឹងណាព្រោះសទ្ធាហ្នឹងគឺជឿកម្មនិងផលរបស់កម្មថាខ្លួនឯងធ្វើហ្នឹងប្រកបជាមានផលជឿយ៉ាងជាក់លាក់អញ្ចឹងមិនមែននរណាបង្ខំថាទៅតែធ្វើទៅទៅតែចូលបន់ឲ្យច្រើនទៅអត់ឲ្យយល់ឲ្យច្បាស់លាស់ខ្លួនឯងថាកុសលណទាននេះពិតជាមានផលមែនហ្នឹងចឹងហើយបានពេលដែលព្រះអង្គទ្រង់ត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធមកកាលដែលព្រះអង្គបានត្រាស់ដឹងព្រះអង្គមើលឃើញដែរប៉ុន្តែអត់ច្បាស់តែព្រះអង្គទ្រង់ត្រាស់ដឹងមកព្រះអង្គសម្ដែងថាមេភិក្ខុប្រសិនបើអ្នកបានឃើញអានិសង្សរបស់ទានដោយដែលតថាគតបានឃើញម្លោះអ្នកមិនហ៊ានបរិភោគមុនការឲ្យទាននេះប៉ុន្តែព្រះអង្គសម្ដែងហ្នឹងព្រះអង្គធ្លាប់ធ្វើច្រើនហើយប៉ុន្តែការធ្វើរបស់ព្រះអង្គហ្នឹងក៏ព្រះអង្គមិនទាន់ឃើញឲ្យច្បាស់លាស់ដោយសព្វញ្ញត្តិញ្ញាណដែលព្រះអង្គទ្រង់ត្រាស់ដឹងហើយទេហ្នឹងតែអញ្ចឹងព្រះអង្គប្រសើរអំពីអានិសង្សរបស់ទានហ្នឹងច្រើនមែនតើញ៉ាំងឲ្យទៅកើតកន្លែងណាកន្លែងណាកន្លែងណាយើងសិក្សាក្នុងមេរៀនមហាកុសលនេះគឺសិក្សាអំពីលម្អនៃកុសលសតិនក្នុងមហាកុសលនៃចិត្តរបស់យើងហ្នឹងអញ្ចឹងអ្នកដែលធ្វើទានដោយជ្រះថ្លាជឿទៅលើកម្មនិងផលរបស់កម្មបែបនេះធ្វើគឺដោយល្អមែនតើអញ្ចឹងផ្លូវចិត្តរឹងមាំចឹងហើយអានិសង្សដែលបានមកក៏ជាអ្នកមានទ្រព្យច្រើនមិនជាអ្នកប្រាថ្នាអីទេប៉ុន្តែអានិសង្សមានអញ្ចឹងកាមគុណរូបសម្លេងនិងរូបផលតពៈជាទីត្រេកអរជាទីពេញចិត្តបានមកដោយល្អយ៉ាងក្រៃលែងរូបរាងក៏ស្អាតសម្បុរក៏ល្អនេះអានិសង្សរបស់ទានដែលធ្វើឲ្យសទ្ធាបើសិនជាយើងធ្វើទៅដោយមិនមានសទ្ធារឹងមាំទេយើងឃើញយើងសិក្សាពីចេតនាខាងដើមនេះជាការមុនធ្វើសុបាយចិត្តកំពុងធ្វើសុបាយចិត្តក្រោយធ្វើអត់សុបាយយ៉ាងទៅយ៉ាងកាលទៅមុនធ្វើសុបាយចិត្តធ្វើរួចហើយមញ្ញនៈចេតនាអត់កើតអីចឹងទៅជាងកាលអបរចេតនាអត់កើតជាងទៅមុនធ្វើសុបាយកំពុងធ្វើសុបាយធ្វើក្រោយមិនសុបាយជាងកាលហ្នឹងបបចេតនាអត់មានអីចឹងទៅអញ្ចឹងទាំងអស់ហ្នឹងឯងដែលធ្វើឲ្យអានុភាពនៃបុណ្យហ្នឹងវាអត់ល្អណាអញ្ចឹងដល់បុគ្គលដែលមានសេចក្តីជ្រះថ្លាមុតមមក្នុងការជឿកម្មផលផលដែលទទួលមកក៏ល្អដូចគ្នានឹងសប្បុរសទី2សកច្ចាំទានំតេតេឲ្យទានឲ្យគោរព
នាវិភពទាំងឡាយបុគ្គលដែលបរិច្ចាគទានដោយគោរពទាំងខ្លួនឯងនិងទេយ្យធម៌បរិសុទ្ធនោះផលរបស់ទាននោះរំលែងទៅកើតក្នុងភពតទៅវិញ្ញាណមមួនមានត្រកច្រើនព្រមព្រៀងនៃកាមគុណារម្មណ៍បរិបោបុត្រភរិយាស្វាមីបរិវារខ្ញុំបម្រើកម្មកររបស់បុគ្គលនោះរំលែងជាស្ដាប់តាមពាក្យសម្ដីដែលយកចិត្តទុកដាក់មិនរីមីក្នុងការងារគ្រប់គ្រងអញ្ចឹងអ្នកដែលធ្វើទានដោយគោរពនឹងគឺផលដែលទទួលបានអំពីពីទានហ្នឹងគឺធ្វើឲ្យគេគោរពទាំងអស់ពីព្រោះខ្លួនឯងហ្នឹងក៏បានគោរពចំពោះទានដែរហើយការគោរពហ្នឹងវាមាន2យ៉ាងទី1គឺគេថាដោយគោរពហ្នឹងម្យ៉ាងគឺគោរពចំពោះបដតិអកអ្នកទទួលទានរបស់យើងហ្នឹងគឺឲ្យនឹងឲ្យដែលពេញចិត្តឲ្យហើយពោលពាក្យសម្ដីល្អមិនឲ្យដែលគម្រោះគម្រើយយកមួយម៉ឺនចេញឆ្ងាយបាត់ពីមុខពីមាត់ឬក៏ថាដូចញោមថាថ្ងៃមុនចឹងឃើញអ្នកសុំទានមកហ្នឹងមិនមែនចង់ឲ្យទេហើយអ្នកឃើញថាទឹកតលទៅចង់ឲ្យគាត់បាត់ពីមុខអីចឹងទៅចឹងក៏ឲ្យទៅកុំឲ្យគាត់មកសុំដែរណាចំពោះមុខអញ្ចឹងទៅក៏ឲ្យដែរប៉ុន្តែហើយដោយលក្ខណៈចង់ឲ្យគេបាត់ពីមុខតែប៉ុណ្ណោះឯងមិនមែនដោយមេត្តាមិនមែនដោយករុណាចិត្តដែលកើតឡើងថាអ្នកនឹងគាត់លំបាកគួរតែសង្គ្រោះគួរតែឲ្យទេអញ្ចឹងតែអានឹងឈ្មោះថាមិនគោរពនៅក្នុងបុគ្គលដែលឲ្យនឹងទេអត់មានការគោរពនឹងប្រសងដូចគ្នាដែរដូចថាប្រសងនិមន្តទៅបិណ្ឌបាតនៅមុខខាងឃើញលោកឈរយូរពេកទៅតើបើសិនជាលោកនៅយូរពេកនឹងភ្ញៀវគេឡើងហៀងចូលស្អីស្អីហ្នឹងទៅក៏គិតថាឲ្យទៅឲ្យលោកឆាប់ចេញពីមុខខាងអីបាត់បាត់ទៅកុំនៅឈរអីទៀតដាច់ម៉ូយ៉ាងអស់អីជាដើមហ្នឹងទៅអញ្ចឹងក្នុងការឲ្យហ្នឹងក៏មិនបានបង្អោនឲ្យល្អក៏មិនបានគោរពចំពោះបដិគ្គាកៈហ្នឹងអញ្ចឹងទៅហើយនឹងឈ្មោះថាមិនគោរពណែដល់មិនគោរពអញ្ចឹងក្នុងជាតិណាណាដែលខ្លួនឯងបានមកហ្នឹងផលបានទ្រព្យសម្បត្តិដែរបរិវារអីក៏មានកូនចៅអីក៏មានតែនិយាយទៅគេមិនសូវស្ដាប់ពាក្យរបស់ខ្លួនក្នុងការនិយាយប្រាប់កូនចៅហ្នឹងនិយាយលេចទៅការនិយាយការទៅជើងនិយាយជើងទៅត្បូងអីចឹងទៅគេថាគេអត់សូវគោរពចំពោះពាក្យសម្ដីរបស់ខ្លួនឯងហើយកូនចៅមានពេញផ្ទះមានអ្នកខ្លះនឹងមានអ្នកម្រើអីចឹងទៅដោយសារខ្លួនឯងមានទ្រព្យសម្បត្តិច្រើនណាមានអ្នកម្រើ4 5អ្នកអីចឹងទៅប៉ុន្តែនិយាយគឺច្រាបទៅគេអត់គោរពជាវាយងាយនឹងទេហើយអ្នកខ្លះអត់ទេគេក្រាបគេលូនគេបត់ជើងគេអង្គុយស្ដាប់ហើយគេជាធ្វើអីក៏ធ្វើតាមដែរអត់ប្របាក់និយាយអត់ខត់អត់តឹងទ្រូងទេណាពួកគេសบายចិត្តជាមួយនឹងជាវាយងាយហើយមិនបង្ខំឲ្យគេត្រូវតែគោរពអញត្រូវគេតែស្ដាប់អញត្រូវតែជាវាយនេះអត់ទេឲ្យប្រាក់ខែមែនគេមែនក៏ដោយតែគេមិនមែនបានពេញគេមិនបានពេញចិត្តជាមួយនឹងយើងអ្នកខ្លះគេស៊ីប្រាក់ខែយើងមែនប៉ុន្តែយើងជាបុគ្គលគួរគោរពតែម្ដងប៉ុនណាម្យ៉ាងប៉ុនក្នុងអតីតកាលមកធ្វើឲ្យយើងជាសេវាយនេះគេនឹងគឺឃើញយើងគួរគោរពយើងមកនឹងអានិសងណាអានិសងអាសំបីកូនក៏អត់ប្រាប់យើងគ្នាដែរនឹងអានិសងហ្នឹងគឺកូនក្តីភរិយាក្តីស្វាមីក្តីមានការគោរពគ្នាទៅវិញទៅមកទាំងអស់ក្នុងគ្រួសារនេះកូនកើតមកក៏ល្អដែរអត់បាក់ញ៉ៃនោះទេតាមប្រពន្ធក៏ល្អដែរ
បានប្តីក៏ប្តីស្រួលដែរហ្នឹងហើយញាតិមិត្តបងប្អូនអីសាច់ញាតិទាំងអស់ដែលជាអ្នករាប់អានមកយើងសិតតែមនុស្សស្មោះត្រង់សិតតែមនុស្សល្អជាមួយគ្នាគោរពស្រឡាញ់យើងដោយស្មោះអត់មានចង់បានអីពីយើងមានការគោរពឲ្យតម្លៃយើងតែម្ដងអានេះគឺអានសងហ្នឹងមកពីអីមកពីយើងគោរពចំពោះតេយ្យធម៌គោរពចំពោះប្រដាកាតគោរពចំពោះតេយ្យធម៌គឺតេយ្យធម៌បានមកដោយបរិសុទ្ធมันជារបស់សាវមកហើយយើងមកធ្វើទៀនបាយញ៉ាំសល់ទៅយកមកគេលោកឬក៏របស់សាវមកហើយបានមកធ្វើទៀនអត់ទេនឹងតែគោរពចំពោះតេយ្យធម៌ទីសាបរិសុទ្ធបានឲ្យទី3ការលែងអ្នកទៀនណាំងទេឲ្យទៀនតាមកាលគូនេះពិខុទាំងឡាយបុគ្គលដែលបរិច្ចាគទៀនតាមកាលគូនោះផលរបស់ទៀនប្រភេទនេះរមែងចាក់ដល់ភពតទៅជាអ្នកមមួនមានទ្រព្យច្រើនព្រមព្រៀងដោយការមគុណយ៉ាងបរិបូរណ៍មានសេចក្តីរុងរឿងចម្រើនតាំងពីបឋមវ័យវ័យកំឡោះកំមុំមានប្រយោជន៍មានប្រយោជន៍ដែលគាត់បីបានយ៉ាងមហាសាលចឹងនៅក្នុងន័យនេះគឺឲ្យទៀនទៅតាមកាលគឺមានពេលវេលាដែលសមគួរក្នុងការឲ្យមើលដឹងអំពីតម្រូវការរបស់មនុស្សពេលនឹងគូអានអីសម័យការរបស់ភិក្ខុក៏ដូចគ្នាពេលនឹងភិក្ខុសង្ឃអាចឆានអីកើតសម័យឬក៏តម្រូវការនៃកឋិនពីតម្រូវការដែលព្រះអង្គអនុញ្ញាតអញ្ចឹងទៅទីក៏សម័យការដែលប្រសងលោកអាពាតពេលហ្នឹងគឺត្រូវការប្រចាំបាច់ជាបាលត្រូវការឆ្នាំលេខនិយាយទៅពេលដែលជាតម្រូវការរបស់មនុស្សដែលកំពុងខ្វះខាតដែលកំពុងត្រូវការហ្នឹងយើងយល់ពីចំណុចទាំងអស់ហ្នឹងយល់ពីធរៈយល់ពីការលំបាកទាំងអស់ហ្នឹងហើយចាត់ទុកជាការលទានបានទាំងអស់ហ្នឹងក្នុងការឲ្យហ្នឹងសំគូក្នុងការឲ្យមានច្រើនយ៉ាងក្នុងពាក្យថាការហ្នឹងហ្នឹងឲ្យឲ្យឈ្មោះថាឲ្យទានតាមការគឺពេលហ្នឹងឯងជាតម្រូវការចាំបាច់របស់អ្នកដែលត្រូវការនឹងបើយើងប្រៀបដូចថាគ្នាកំពុងតែស្រេកទឹកយើងឲ្យអំបិលស្អាតសំកាលហើយគ្នាកំពុងឃ្លានយើងឲ្យរបស់ហ្នឹងទៅវាសប្បាយចិត្តអមិនមែនធ្វើដើម្បីឲ្យគេអរគុណយើងទេបន្តែពេលហ្នឹងអញនិយាយពេលដែលគូជួយទៅពេលវេលាដែលមនុស្សត្រូវការពេលវេលាដែលលំបាកបានចឹងហើយដែលធ្វើឲ្យបរិបូរនឹងដោយទ្រព្យសម្បត្តិឬក៏រុងរឿងរហូតតាំងពីបឋមអវ័យរហូតតទៅ